ជាបឋមខ្ញុំបាទសូមគោរពជម្រាបសួរសម្តេចទ្រង់អាយដាមលោកជំទាវលោកអ្នកអុកញ៉ាអ្នកអុកញ៉ាអុកញ៉ាអស់លោកលោកស្រីពិសេសបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសបាទជាទីគោរពរាប់អានសូមជម្រាបសួរបងប្អូនអ្នកសារព័ត៌មានទាំងអស់ដែលមានវត្តមាននៅក្នុងបន្ទប់នេះបាទជារៀងរាល់3ខែម្ដងអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលតែងតែបាទជារៀងរាល់3ខែម្ដងអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលតែងតែធ្វើបច្ចុប្បន្នភាពបាទអំពីវឌ្ឍនភាពរបស់រាជរដ្ឋាភិបាលដើម្បីជម្រាបជូនដល់បងប្អូនអ្នកសារព័ត៌មានក៏ដូចជាប្រជាពលរដ្ឋទូទាំងប្រទេសលោកបានជ្រាបក៏ដូចជារៀងរាល់លើកដែរខ្ញុំបាទប៉ែនបូណានឹងលើកឡើងអំពីវឌ្ឍនភាពគោលនយោបាយក្នុងប្រទេសក៏ដូចជាសមិទ្ធផលនានាដែលរាជរដ្ឋាភិបាលសម្រេចបានហើយអៃដមសង់ហ្វ្រង់សតាន់លោកនឹងលើកឡើងអំពីកិច្ចការបរទេសបាទគិតមកត្រឹមថ្ងៃ22ខែវិច្ឆិកាឆ្នាំ2024រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតមានអាយុគម្រប់15ខែគត់បាទ15ខែនិយាយពីទារកដែលទើបនឹងកើតមួយខួប3ខែគឺមានអាយុក្មេងខ្ចីបាទប៉ុន្តែបើសិនជានិយាយពីរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាវិញគឺជារាជរដ្ឋាភិបាលដែលមានភាពចាស់ទុំមែនទែនសកម្មឃ្លាវខ្លាំងខ្លាំងមែនទែនហើយឈរយ៉ាងរឹងមាំទាំងនៅក្នុងក្របខ័ណ្ឌនយោបាយក្នុងប្រទេសក្នុងឆាកតំបន់និងអន្តរជាតិហើយរាជរដ្ឋាភិបាលនេះទៀតសោតសម្រេចបានសមិទ្ធផលធំធំជាច្រើនជូនដល់ប្រទេសជាតិនិងប្រជាពលរដ្ឋដូច្នេះដើម្បីកុំឲ្យខាតពេលខ្ញុំសូមចាប់ផ្ដើមនៅអ្វីដែលខ្ញុំចង់បង្ហាញជូនបងប្អូនអ្នកសារព័ត៌មានក៏ដូចជាប្រជាពលរដ្ឋបានជ្រាបទី1ខ្ញុំសូមរំលឹកអំពីយុទ្ធសាស្ត្របញ្ចកោណជាការពិតនៅពេលដែលយើងនិយាយពីរាជរដ្ឋាភិបាលចាំបាច់ណាស់ដែលយើងត្រូវនិយាយពិនិត្យមើលអំពីគោលនយោបាយដឹកនាំប្រទេសយើងទាំងអស់គ្នានៅចាំសម្ដេចធិបតីហ៊ុនម៉ាណែតនៅពេលដែលលោកឡើងកាន់ជានាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាលោកបានប្រកាសដាក់ចេញយុទ្ធសាស្ត្របញ្ចកោណបញ្ចកោណបងប្អូនយើងនៅចាំប៉ុន្តែក្រែងលោកអ្នកខ្លះភ្លេចខ្ញុំសូមរំលឹកជូនបាទបញ្ចកោណមានមុំ5មុំទី1គឺនិយាយអំពីការអភិវឌ្ឍមូលធនមនុស្សមានន័យថារាជរដ្ឋាភិបាលមានគោលដៅផលិតចេញនៅធនធានមនុស្សដែលប្រកបដោយចំណេះដឹងចំណេះធ្វើមានជំនាញរឹងជំនាញទន់មានសីលធម៌ល្អនិងមានសុខភាពល្អដែលចាត់ទុកថាជាមូលធនសម្រាប់ជាតិទាំងមូលមុំទី2គឺនិយាយអំពីការធ្វើពិពិតកម្មសេដ្ឋកិច្ចនិងការបង្កើនភាពប្រកួតប្រជែងមានន័យថាម៉េចមានន័យថារាជរដ្ឋាភិបាល
ចាត់ទុកសេដ្ឋកិច្ចជារឿងសំខាន់មួយដែលត្រូវធ្វើឲ្យមានប្រភពចំណូលសេដ្ឋកិច្ចច្រើនធ្វើឲ្យសេដ្ឋកិច្ចមានភាពរឹងមាំភាពធន់មានកំណើនខ្ពស់ជានិច្ចហើយនឹងជារាភិបទី3គឺនិយាយពីការអភិវឌ្ឍវិស័យឯកជននិងការងាររាជរដ្ឋាភិបាលមានគោលនយោបាយមួយច្បាស់លាស់ទាក់ទាញការវិនិយោគទាំងក្នុងនិងក្រៅប្រទេសដើម្បីបង្កើតការងារជូនប្រជាពលរដ្ឋខ្មែរតាទី4និយាយអំពីការអភិវឌ្ឍប្រកបដោយភាពធន់ចេរភាពហើយនិងបរិយាប័ន្នបាទការអភិវឌ្ឍនៅក្នុងបរិបទបច្ចុប្បន្ននេះទាមទារណាស់នៅការគិតគូរអំពីភាពធន់បាទធន់នឹងការប្រែប្រួលអាកាសធាតុធន់នឹងវិបត្តិសកលផ្សេងៗនិយាយទៅធ្វើឲ្យសិទ្ធការអភិវឌ្ឍនោះគឺថាមានចេរភាពបាទមិនងាយនឹងប៉ះពាល់មិនងាយនឹងត្រូវរងការបំផ្លិចបំផ្លាញណាមួយទៅវិញទេបាទហើយនឹងចុងក្រោយគឺទី5ការកសាងសង្គមសេដ្ឋកិច្ច Digital ដូចបងប្អូនយើងបានដឹងបាទពិភពលោកបច្ចុប្បន្នគឺជាពិភពលោកដែលមានការរីកចម្រើនខ្លាំងផ្នែកបច្ចេកវិទ្យា Digital អញ្ចឹងចាំបាច់ណាស់រាជរដ្ឋាភិបាលត្រូវតែគិតគូរអំពីបញ្ហានេះដើរឲ្យទាន់ពិភពលោកផ្នែកបច្ចេកវិទ្យា Digital បាទអញ្ចឹងយើងឃើញហើយមុំទាំង5ដែលជាមុំរបស់យុទ្ធសាស្ត្របัญចកោនដាក់ចេញដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតមានលក្ខណៈគ្រប់ជ្រុងជ្រោយទាន់សភាពការនិងស្របតាមនិន្នាការរបស់ពិភពលោកដោយឥតមានខ្វះចន្លោះកន្លែងត្រង់ណាទេបាទបើយើងពិនិត្យមើលយុទ្ធសាស្ត្រនេះហើយគោលនយោបាយនេះទទួលបានការកោតសរសើរពីគ្រប់មជ្ឈដ្ឋានពីអង្គការសហប្រជាជាតិក៏ដូចជាដៃគូអភិវឌ្ឍនានាដែលគេបានឃើញយុទ្ធសាស្ត្របัญចកោននេះទៀតសោតមានគោលដៅប្រកបដោយមហិច្ឆតាយ៉ាងខ្ពស់គឺឈានទៅសម្រេចចក្ខុវិស័យកម្ពុជាឆ្នាំ2050ក្លាយជាប្រទេសដែលមានចំណូលខ្ពស់ប្រជាពលរដ្ឋខ្មែរគ្រប់រូបសូមចងចាំចំណុចនេះបាទពីព្រោះសំខាន់ណាស់សំខាន់សម្រាប់អនាគតរបស់យើងនិងកូនចៅរបស់យើងហើយដែលយើងទាំងអស់គ្នាប្រាថ្នាចង់បានអញ្ចឹងដើម្បីសម្រេចគោលដៅនេះយើងទាំងអស់គ្នាត្រូវចូលរួមជាមួយនឹងរាជរដ្ឋាភិបាលដើម្បីរុញច្រាននាវាកម្ពុជាឆ្ពោះទៅសម្រេចគោលដៅនៅក្នុងរយៈពេល25ឆ្នាំខាងមុខនេះខ្លាយជាប្រទេសដែលមានការអភិវឌ្ឍជឿនលឿនដោយបណ្ដាប្រទេសអារ្យប្រទេសនៅលើពិភពលោកអញ្ចឹងរាជរដ្ឋាភិបាលមានគោលដៅច្បាស់លាស់មិនអនុញ្ញាតឲ្យមានការរៀបរៀងណាមួយពីក្រុមណាឬក៏បុគ្គលណាក្នុងដំណើរការអភិវឌ្ឍជាតិនេះជាដាច់ខាតអញ្ចឹងយើងទាំងអស់គ្នាដែលកំពុងតែជិះលើនាវានេះក៏ត្រូវចូលរួមជាមួយរាជរដ្ឋាភិបាលដោយមិនត្រូវអនុញ្ញាតឲ្យមានដំណើររៀបរៀងឧបសគ្គណាមួយទេបាទត្រូវតែលើកចេញជាដាច់ខាតនេះជាអ្វីដែលខ្ញុំបាទចង់បញ្ជាក់ត្រង់យុទ្ធសាស្ត្របัญចកោទី2ខ្ញុំចង់បង្ហាញដល់បងប្អូនអ្នកសារព័ត៌មានរបស់យើងក៏ដូចជាបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសបាទដែលជាម្ចាស់ប្រទេសអំពីគោលនយោបាយអត្ថភាព6ចំណុចនិងផលប្រយោជន៍ដែលប្រជាពលរដ្ឋទទួលបានជារៀងរាល់ថ្ងៃយើងនៅចាំបានកម្មវិធីគោលនយោបាយអត្ថភាព6ចំណុច
ដែលប្រកាសដាក់ចេញឲ្យអនុវត្តភ្លាមៗដោយសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីតាំងពីដើមអាណត្តិហើយសូមបងប្អូនចងចាំចំណុចដ៏សំខាន់បំផុតមួយកម្មវិធីគោលនយោបាយអធិភាព6ចំណុចនេះត្រូវបានដាក់ចេញដើម្បីគាំពៀរដល់បងប្អូនប្រជាពលរដ្ឋយើងសម្រាប់គ្រួសារក្រីក្រនិងងាយរងហានិភ័យដែលទទួលផលប្រយោជន៍មុនគេនេះជាចំណុចពិសេសបាទដែលយើងត្រូវចងចាំហើយសួរថាហេតុអីបានជារាជរដ្ឋាភិបាលដាក់ចេញគោលនយោបាយអធិភាព6ចំណុចហើយមានគោលដៅគ្រប់គ្រងពិសេសទៅដល់បងប្អូនប្រជាពលរដ្ឋដែលក្រីក្រនិងងាយរងហានិភ័យចម្លើយងាយយល់ទេបងប្អូនយើងបាទសាមញ្ញទេបាទដើម្បីសម្រេចគោលដៅចក្ខុវិស័យកម្ពុជាឆ្នាំ2050ខ្លាយជាប្រទេសដែលមានចំណូលខ្ពស់ប្រកាសណាស់ថារាជរដ្ឋាភិបាលត្រូវគិតគូរមុនគេដល់ប្រជាពលរដ្ឋយើងដែលមានជីវភាពទន់ខ្សោយគឺបងប្អូនយើងក្រីក្រនិងងាយរងហានិភ័យអញ្ចឹងចាំបាច់ណាស់ដែលត្រូវដាក់ចេញគោលនយោបាយនេះនេះគឺជាហេតុផលដ៏ logic បំផុតបាទហើយដូច្នេះហើយប្រជាពលរដ្ឋយើងជាពិសេសបងប្អូនដែលជាគ្រួសារក្រីក្រងាយរងហានិភ័យពិតជាត្រេកអរអបអរសាទរនិងទទួលផលប្រយោជន៍ពីគោលនយោបាយនេះបាទហើយចូលរួមទាំងអស់គ្នាដើម្បីសម្រេចគោលដៅទាំងអស់គ្នាហើយកម្មវិធីគោលនយោបាយអធិ6ចំណុចមានអីគេខ្ញុំសូមរំលឹកជូនណាទី1គឺការផ្ដល់ការថែទាំសុខភាពឈានទៅរកការគ្រប់ដណ្ដប់ជាសកលមានន័យថារាជរដ្ឋាភិបាលសម្ដេចធិបតីហ៊ុនម៉ាណែតចង់ធានាប្រជាពលរដ្ឋខ្មែរគ្រប់គ្នាត្រូវទទួលការព្យាបាលនៅពេលមានជំងឺដោយឥតមានបោះបង់ប្រជាពលរដ្ឋណាម្នាក់នោះឡើយនេះជាគោលដៅអញ្ចឹងសប្ដាហ៍នេះបងប្អូនប្រជាពលរដ្ឋយើងបានដឹងហើយណាអ្នកដែលមានបានមូលនិធិសមត្ថៈសុខាភិបាលអ្នកដែលទទួលបានបសសផ្នែកថែទាំសុខភាពសុខតែទទួលបានផលប្រយោជន៍ហើយនៅពេលដែលបងប្អូនឈឺហើយទៅពេទ្យទើបយល់ថាបាននេះមានតម្លៃអញ្ចឹងជារៀងរាល់ថ្ងៃប្រជាពលរដ្ឋយើងដែលទទួលបានបាននឹងច្រើនឡើងច្រើនឡើងបាទជារៀងរាល់ខែទោះម៉េចទាំងអ្នកដែលជាសមាជិកបសសអ្នកដែលទទួលបានមូលនិធិសមត្ថៈសុខាភិបាលបុគ្គលស្វ័យនិយោជគ្រប់គ្នាទាំងអស់គឺអាចមានលទ្ធភាពទទួលបាននឹងគ្រប់គ្រប់គ្នាបាទទី2ការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសវិជ្ជាជីវៈដល់យុវជនដែលចេញពីគ្រួសារក្រីក្រនិងងាយរងហានិភ័យក៏ជាគោលដៅមួយដើម្បីធានាថាកូនខ្មែរគ្រប់រូបដែលកើតមកជាខ្មែរត្រូវតែមានចំណេះជំនាញមួយច្បាស់លាស់ក្នុងជីវិតដើម្បីប្រកបរបរចិញ្ចឹមជីវិតអញ្ចឹងរាប់ទាំងបងប្អូនយើងដែលកើតក្នុងគ្រួសារក្រីក្របំផុតគឺទទួលបានអត់គិតថ្លៃទេបាទចុះឈ្មោះអត់គិតថ្លៃឧបត្ថម្ភទៀតក្នុងអំឡុងពេលរៀនសូត្របងប្អូនយល់ហើយពីចំណុចនេះបាទឥឡូវនេះមានអ្នកចុះឈ្មោះហ្នឹងក្បែរ70,000អ្នកហើយបាទដើម្បីទទួលបានផលប្រយោជន៍ពីកម្មវិធីហ្នឹងឯងបាទគឺជិត70,000អ្នកហើយហើយ
អីអ្នកដែលកំពុងតែរៀនហ្នឹងគឺជាង 25,000 អ្នកអ្នកដែលរៀនចប់ហើយជាង 12,000 អ្នកហើយជាង 3,500 អ្នកបានការងារធ្វើភ្លាមៗក្រោយពីរៀនចប់ឃើញទេហើយការចុះឈ្មោះហ្នឹងនៅតែបន្តធ្វើរហូតដល់1,500,000អ្នកដែលជាគោលដៅចុងក្រោយរបស់រាជរដ្ឋាភិបាលទី3ការពង្រឹងគេថាកម្មវិធីជាតិជំនួយសង្គមបាទនេះក៏ជាគោលដៅមួយដើម្បីជួយដល់បងប្អូនយើងដែលមានជីវភាពក្រីក្រនិងងាយរងហានិភ័យបាទគឺជំនួយនេះសំខាន់ណាស់បងប្អូនយើងគឺទី1គេហៅថាជំនួយកញ្ចប់គ្រួសារបាទកញ្ចប់គ្រួសារហ្នឹងគឺមានសម្រាប់ឧបត្ថម្ភដល់ស្ត្រីមានផ្ទៃពោះហើយនឹងរហូតដល់កូនកើតមកអាយុក្រោម2ឆ្នាំមានការឧបត្ថម្ភជាសាច់ប្រាក់បាទមានការផ្ដល់អាហារូបករណ៍ទៅដល់សិស្សក្រីក្រនៅថ្នាក់បឋមនិងថ្នាក់មធ្យមសិក្សាដើម្បីឲ្យពួកគេបានរៀនសូត្រផ្ដល់ប្រាក់ឧបត្ថម្ភដល់ជនមានពិការភាពហើយនឹងចាស់ជរាអាយុចាប់ពី60ឆ្នាំឡើងត្រង់ហ្នឹងតែខ្ញុំតែងតែបញ្ជាក់ម្ដងហើយម្ដងទៀតថារាជរដ្ឋាភិបាលយកចិត្តទុកដាក់តាំងពីចាប់កំណើតក្នុងផ្ទៃរហូតដល់ចាស់ជរាទៅវិញគ្រប់ដំណាក់កាលទាំងអស់រាជរដ្ឋាភិបាលយកចិត្តទុកដាក់គាំពារបាទគឺជារឿងមួយដែលមិនអាចមើលរំលងបានទេបាទហើយក្រៅពីហ្នឹងគឺនៅមានកម្មវិធីដែលគេហៅថាកិច្ចគាំពារសង្គមឆ្លើយតបនឹងគ្រោះអាសន្នក៏រាជរដ្ឋាភិបាលយកចិត្តទុកដាក់គ្រោះធម្មជាតិវិបត្តិសុខភាពសាធារណៈវិបត្តិម៉ាក្រូសេដ្ឋកិច្ចហិរញ្ញវត្ថុឲ្យតែមានកើតមានរាជរដ្ឋាភិបាលជួយគាំពារដល់បងប្អូនយើងដែលរងគ្រោះបាទទី4គឺយុទ្ធសាស្ត្រជាតិអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធបងប្អូនដឹងហើយអ្នកដែលប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធគឺជាបងប្អូនប្រជាពលរដ្ឋយើងដែលក្រីក្រនឹងហើយបាទគ្រប់របរទទួលទានទាំងអស់ដែលរកប្រាក់ចំណេញដោយខ្លួនឯងដែលមិនធ្វើការយកប្រាក់ខែពីគេចាត់ទុកថាជាសេដ្ឋកិច្ចក្រៅប្រព័ន្ធហើយរាជរដ្ឋាភិបាលយកចិត្តទុកដាក់ជួយគាំពារដល់បងប្អូនយើងគាំពារមិនគាំពារឲ្យបងប្អូនយើងទទួលបានបានមូលជាមូលនិធិសមត្ថភាពសុខាភិបាលឬក៏បានបសសផ្នែកថែទាំសុខភាពពីដែលឈឺទៅព្យាបាលអត់អស់លុយទេបាទឃើញទេទី2គឺត្រូវតែរាជរដ្ឋាភិបាលផ្ដល់ជូនការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសផ្សេងៗក្នុងរបររកទទួលទានគាំពារផ្នែកហិរញ្ញវត្ថុនិងបង្កើតបរិយាកាសឲ្យបងប្អូនយើងរកទទួលទាននឹងប្រកបដោយបរិយាកាសល្អដូចជារក្សាសុខសន្តិភាពអីជាដើមនេះសុទ្ធតែជាបរិយាកាសអំណោយផលទៅដល់បងប្អូនយើងដែលប្រកបរបររកទទួលទានឃើញទេបាទនេះគឺជាអ្វីដែលបងប្អូនយើងទទួលផលរាល់ថ្ងៃជួនកាលយើងអាចដឹងខ្លួនផងតាទី5គឺនិយាយអំពីការលើកស្ទួយផលិតកម្មកសិកម្មរកទីផ្សារនិងរក្សាលំនឹងបាទចំណុចនេះក៏សំខាន់ដែរបងប្អូនយើងយើងឃើញហើយសប្តាហ៍នេះក្រសួងកសិកម្មកំពុងតែធ្វើការមាមញឹកដើម្បីជួយដល់កសិករបាទហើយអ្វីដែលយើងឃើញជាក់ស្ដែងតម្លៃផលិតកម្មផលិតផលកសិកម្មរបស់យើងគឺមានលំនឹងល្អមាន
តម្លៃសមរម្យដែលកសិករយើងអាចលក់បានអាចនឹងទទួលផលចំណេញបាទហើយក្រសួងកំពុងតែជួយកសិករគ្រប់ផ្នែកទាំងអស់បាទហើយការបង្កើតសហគមន៍កសិកម្មទំនើបហ្នឹងក៏កំពុងតែដំណើរការរហូតមកដល់ពេលនេះបើយោងតាមក្រសួងកសិកម្មហ្នឹងបាន9សហគមន៍ហើយបាទកំពុងតែខិតខំបន្តទៀតដើម្បីឈានទៅបង្កើតឲ្យបានច្រើននៅទូទាំងប្រទេសបាទហើយនឹងទី5ទី6គឺការដាក់ពង្រាយអ្នកជំនាញបច្ចេកទេសកសិកម្មនៅតាមឃុំសង្កាត់គោលនយោបាយនេះល្អបាទគឺថាឥឡូវនេះបងប្អូនយើងអ្នកបច្ចេកទេសជំនាញកសិកម្មនឹងកំពុងតែជួយកសិករបានច្រើនមែនទែនដើម្បីឲ្យបងប្អូនយើងដោះស្រាយបញ្ហានានាដែលកសិករជួបប្រទេសហើយក្រសួងកំពុងតែរៀបចំប្រឡងជាថ្មីម្ដងទៀតដើម្បីរឹះបន្ថែមដើម្បីឲ្យបងប្អូនយើងទៅបំពេញការងារជួយដល់កសិករបាទបងប្អូនឃើញហើយណារាជរដ្ឋាភិបាលគិតគូរបាទមុនគេដល់ប្រជាពលរដ្ឋក្រីក្រងាយរងហានិភ័យធ្វើយ៉ាងណាដើម្បីឲ្យពួកគេទទួលបានផលប្រយោជន៍ពីគោលនយោបាយដែលដាក់ចេញដោយរាជរដ្ឋាភិបាលហើយយើងអាចចោទទីសំណួរថាមានគណៈបកណាដែលគិតគូរល្អិតល្អន់បែបនេះជួយដល់ប្រជាពលរដ្ឋអត់ទេបាទយើងឃើញហើយគណៈបកប្រជាជនកម្ពុជាមានគោលនយោបាយច្បាស់លាស់ហើយជួយដល់ប្រជាពលរដ្ឋគ្រប់គ្នាបាទទី3ខ្ញុំសូមនិយាយអំពីផ្លែផ្កាដែលបានមកពីសុខសន្តិភាពនិងសន្តិរភាពនយោបាយចំណុចនេះសំខាន់ណាស់ដែលខ្ញុំតែងតែលើកឡើងគ្រប់វេទិកាទាំងអស់ពីព្រោះយើងអត់អាចមើលរំលងបានសុខសន្តិភាពនិងស្ថិរភាពនយោបាយជាកត្តាចម្បងជាងគេបង្អស់ជាគ្រឹះសម្រាប់ការអភិវឌ្ឍគ្រប់វិស័យជាក់ស្ដែងបងប្អូនយើងឃើញទាំងអស់គ្នាហើយក្នុងអំឡុងពេលបុណ្យអុំទូករយៈពេល3ថ្ងៃកន្លងទៅនេះប្រជាពលរដ្ឋខ្មែរយើងនិងភ្ញៀវបរទេសច្រើនកុះកខ្លាំងណាស់បានដើរលេងកំសាន្តក្នុងក្របខ័ណ្ឌទូទាំងប្រទេសហើយជាពិសេសក្នុងរាជធានីភ្នំពេញដែលយើងមានរៀបចំការប្រណាំងទូកបដាតប្រទីបអកបុកស្ពះប្រខែ3ថ្ងៃគ្រាន់តែភ្នំពេញមួយដូចជាង6លានអ្នកទទួលបងប្អូនប្រជាពលរដ្ឋមកដើរលេងកំសាន្តហើយក្នុងក្របខ័ណ្ឌទូទាំងប្រទេសបើសរុបទៅជិតនឹង8លានអ្នកច្រើនមែនទែនបាទហើយងាយយល់ទេបងប្អូនយើងការដែលបងប្អូនយើងបានដើរកំសាន្តសប្បាយដោយសុវត្ថិភាពដោយទឹកចិត្តរីករាយក្នុងអំឡុងពេលបុណ្យអុំទូកនេះបានមកពីអីគេដោយសារស្រុកយើងមានសុខសន្តិភាពស្ថិរភាពនយោបាយល្អតែបើសិនជាផ្ទុះសង្គ្រាមគ្រាប់ផ្លោងស្ថានភាពនយោបាយវឹកវរចលាចលមិននឹងមានឱកាសដើរចុងកើតនេះជាផលប្រយោជន៍ដែលយើងត្រូវតែមើលឃើញហើយចុងកើតយើងអាចមើលរំលងប៉ុន្តែផលប្រយោជន៍សុខសន្តិភាពនេះធំណាស់ដល់ធំមែនទែនហើយភ្ញៀវចិត្ត8លានអ្នកនឹងគឺក្នុងនោះមានភ្ញៀវបរទេសនឹងក្បែរនឹង10ម៉ឺនអ្នកទៀតដែលបានដើរលេងកំសាន្តបាទហើយចលនាទេសចរបែបនេះកំពុងតែរុញច្រាន
វិស័យទេសចរយើងឲ្យងើបឡើងវិញបន្ទាប់ពីវិបត្តិ COVID-19 ក្រសួងទេសចរព្យាករថានៅក្នុងឆ្នាំ2024នេះកម្ពុជាអាចទទួលបានទេសចរប្រមាណជា6លាននាក់បាទ6លាននាក់គឺទៀបជាងបន្តិចទេកាលធៀបនឹងឆ្នាំ2019ណាបាទមុនបញ្ហា COVID នោះហើយក្រសួងរំពឹងថាឆ្នាំ2025ខាងមុខនេះអាចនឹងទទួលបានស្មើឬក៏លើសឆ្នាំ2019ទៅទៀតឃើញទេនេះដោយសារអីទៀតសុខសន្តិភាពបើអត់មានសុខសន្តិភាពបើស្រុកយើងរត់គេចក្របមានបរទេសណាគេមកលេងស្រុកយើងកើតយើងឃើញហើយចុងក្រោយនេះនៅសៀមរាបបរទេសមកលេងច្រើនណាស់បាទច្រើនមែនទេដោយសារសុខសន្តិភាពហើយកត្តាមួយដែលគេចាត់ទុកថាជាកត្តាទាក់ទាញសម្រាប់ប្រទេសកម្ពុជាយើងគឺស្នាមញញឹមប្រជាពលរដ្ឋខ្មែរស្នាមញញឹមហើយយើងសួរថាស្នាមញញឹមបានមកពីណាគឺបានមកពីសុខសន្តិភាពហ្នឹងឯងបើប្រទេសសង្គ្រាមមិននឹងញញឹមកើតឃើញទេនេះអ្វីអ្វីទាំងអស់ដែលកើតឡើងគឺជាតម្លៃនៃសុខសន្តិភាពដែលរាជរដ្ឋាភិបាលយកចិត្តទុកដាក់កម្រិតខ្ពស់បាទសម្ដេចធិបតីនាយករដ្ឋមន្ត្រីលោកយកចិត្តទុកដាក់ការពារឲ្យបានសុខសន្តិភាពនិងស្ថិរភាពនយោបាយនេះជាចំណុចដែលខ្ញុំចង់ឲ្យបងប្អូនយើងចាប់អារម្មណ៍ក្រៅពីនោះការរក្សាបាននៅស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចក៏ជាកត្តាស្លាប់រស់មួយទៀតសម្រាប់ការដឹកនាំប្រទេសបងប្អូនយើងចងចាំបើសិនបើអតិផរណាឡើងខ្ពស់ប្រាក់រៀលហើមខ្លាំងបាទពេលនោះបញ្ហាធំភាពច្បូកច្បល់ផ្នែកសេដ្ឋកិច្ចនឹងកើតឡើងហើយប្រជាពលរដ្ឋរងគ្រោះប៉ុន្តែរាជរដ្ឋាភិបាលក្រោមការដឹកនាំដ៏ឆ្លាតវៃនិងការយកចិត្តទុកដាក់ខ្ពស់ពីសំណាក់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីដោយមានក្រសួងផ្សេងផ្សេងជាសេនាធិការពាក់ព័ន្ធទាំងអស់អនុវត្តយ៉ាងម៉ឺងម៉ាត់រាជរដ្ឋាភិបាលរក្សាបានម៉ាក្រូសេដ្ឋកិច្ចស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចទប់មិនឲ្យមានអតិផរណាឡើងខ្ពស់ធ្វើឲ្យប្រាក់រៀលអត្រាប្តូរប្រាក់រៀលក្នុងដុល្លារមានស្ថិរភាពកម្លាំងទិញនៃប្រាក់រៀលនៅតែរក្សាបានខណៈដែលការនាំចេញនៅតែមានកំណើននេះសំខាន់ណាស់បងប្អូនយើងជួនកាលអត់មានអ្នកណាសូវចាប់អារម្មណ៍ប៉ុន្តែជារឿងសំខាន់ណាស់ក្នុងការរក្សាស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចនៅក្នុងប្រទេសយើងអត់សូវចាប់អារម្មណ៍ទេក៏ប៉ុន្តែនៅពីក្រោយឆាកនៃការរក្សាបានទាំងនេះគឺការយកចិត្តទុកដាក់ការដឹកនាំប្រកបដោយភាពឆ្លៀសវៃរបស់សម្ដេចធិបតីហ៊ុនម៉ាណែតក្នុងនាមជានាយករដ្ឋមន្ត្រីដែលមានសេនាធិការមានក្រសួងពាក់ព័ន្ធដូចជាធនាគារជាតិកម្ពុជាក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុក្រសួងពាណិជ្ជកម្មលក្ខនឹងលក្ខបានអនុវត្តយ៉ាងសកម្មចំណុចនេះយើងអាចចាត់ទុកជាស្នាដៃមួយធំរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដែលសម្រេចបានរក្សាបាន
ស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចដែលជាកត្តាសំខាន់បំផុតក្នុងការរក្សាលំនឹងជីវភាពបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសអញ្ចឹងជាចំណុចមួយដែលបងប្អូនយើងគួរកត់សម្គាល់និងខ្ញុំចាត់ទុកថាជាស្នាដៃធំធេងណាស់របស់រាជរដ្ឋាភិបាលនាយកទី7នៃរដ្ឋសភាដឹកនាំដោយសម្តេចទេពបតីហ៊ុនម៉ាណែតទី4ខ្ញុំចង់រំលឹកជូនបងប្អូនយើងអំពីអធិបតេយ្យភាពជាតិបូរណភាពទឹកដីដែលខ្ញុំរំលឹកឬក៏រំលឹកដែលសំខាន់គឺការបើកឲ្យប្រជាពលរដ្ឋបានទៅទស្សនកិច្ចនៅតំបន់ខ្សែក្រវ៉ាត់ព្រំដែនប៉ែកអេសានហើយនឹងមូលនិធិព្រំដែនកសាងហេដ្ឋារចនាសម្ព័ន្ធព្រំដែនដែលសម្ដេចអធិបតីលោកបានបង្កើតឡើងចំណុចលេចធ្លោសំខាន់ណាស់ដែលបងប្អូនយើងបានឃើញរយៈពេលចុងក្រោយនេះគឺពាក់ព័ន្ធនឹងបញ្ហានោះឯងបាទដំណើរទស្សនកិច្ចរបស់ប្រជាពលរដ្ឋយើងទៅកាន់ភូមិភាគអេសានគឺប្រព្រឹត្តទៅដោយជោគជ័យធំធេងណាស់យើងឃើញហើយសម្ដេចអធិបតីហ៊ុនម៉ាណែតលោកបានប្រកាសរៀបចំដំណើរកំសាន្តរបស់ប្រជាពលរដ្ឋទៅកាន់ភូមិភាគអេសានដើម្បីស្វែងយល់ពីបង្គោលព្រំដែនផ្លូវក្រវ៉ាត់ព្រំដែននិងបានឃើញពីការអភិវឌ្ឍតំបន់ព្រំដែនដោយផ្ទាល់ឃើញជីវភាពបងប្អូនប្រជាពលរដ្ឋឃើញស្ថានភាពសុខសន្តិភាពនៅតាមជាយដែនស្ថិរភាពនៃការរក្សាបាននៅអធិបតេយ្យភាពជាតិបូរណភាពទឹកដីដំណើរកំសាន្តនេះដែលចាប់ផ្ដើមកាលពីដើមខែកញ្ញាហើយនឹងត្រូវបញ្ចប់នៅចុងខែធ្នូខាងមុខនេះដែលផ្ដល់ជូនដោយសម្ដេចទឹកប្តីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនិងលោកជំទាវបណ្ឌិតបានហើយសូមបញ្ជាក់ថាអត់មានប្រើប្រាស់ថវិកាជាតិឬក៏ថវិកាដែលបានមកពីមូលនិធិព្រំដែននោះទេបាទគឺជាការផ្ដល់ជូនដោយសម្ដេចទឹកប្តីនិងលោកជំទាវបណ្ឌិតព្រមទាំងមានការជួយគ្រប់គ្រងឧបត្ថម្ភគ្រប់គ្រងពីសប្បុរសជនជាច្រើនក្នុងនាមខ្ញុំជាអ្នកទទួលបន្ទុកម្នាក់បាទក្នុងចំណោមរដ្ឋមន្ត្រី3រូបបាទមានឯកឧត្តមនេតភក្ត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានឯកឧត្តមឡាំជារដ្ឋមន្ត្រីនៃរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនដែលទទួលបានការទុកចិត្តពីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតឲ្យរៀបចំដំណើរទស្សនកិច្ចនេះខ្ញុំសូមគូសបញ្ជាក់ប្រាប់បងប្អូនអ្នកសារព័ត៌មាននិងប្រជាពលរដ្ឋឲ្យបានជ្រាបថាដំណើរនេះបាទទទួលបានជោគជ័យធំធេងណាស់ស្របតាមគូលដៅដែលបានគ្រោងទុកជោគជ័យនៅត្រង់ថាប្រជាពលរដ្ឋដែលបានចូលរួមក្នុងដំណើរកំសាន្តនេះយល់ច្បាស់ស្រឡះក្នុងចិត្តអំពីបញ្ហាព្រំដែនកាលពីមុនដែលពួកគាត់អត់ទាន់បានចូលរួមដំណើរកំសាន្តនេះពួកគាត់អាចជឿឬក៏នៅមានមន្ទិលសង្ស័យនៅពេលដែលមានការឃោសនាភូតកុហកអំពីការព្រំដែនចេះដើរបង្គោលព្រំដែនចេះដើរប្រទេសជិតខាងរំកិលព្រំដែនយើងជារៀងរាល់ថ្ងៃរាជរដ្ឋាភិបាលថ្នាក់ដឹកនាំរបស់យើងកាត់ដីអីឲ្យបរទេសអីជាដើមធ្វើឲ្យបងប្អូនមួយចំនួនមានមន្ទិលសង្ស័យប៉ុន្តែតាមរយៈដំណើរទស្សនកិច្ចនេះអ្នកចូលរួមទាំងអស់មានបងប្អូនប្រជាពលរដ្ឋនិងយុវជនយើងដែលបានចូលរួមយល់ច្បាស់ក្រឡែតហើយភ្លឺស្វាង
ជឿជាក់ឬរាជរដ្ឋាភិបាលអាចចាត់ទុកថាដំណើរទស្សនកិច្ចមិនត្រឹមតែបានឃើញទេប៉ុន្តែបានសិក្សាស្វែងយល់អំពីកិច្ចការងារព្រំដែនដែលរាជរដ្ឋាភិបាលបានខិតខំធ្វើតាំងពីជំនាន់ដឹកនាំដោយសម្ដេចតេជោហ៊ុនសែនរហូតដល់បន្តពីនេះដោយសម្ដេចធិបតីហ៊ុនម៉ាណែតនេះគឺជាយុទ្ធសាស្ត្រដែលបងប្អូនយើងយល់គឺយុទ្ធសាស្ត្រការពារអធិបតេយ្យភាពជាតិបូរណភាពទឹកដីដែលថ្នាក់ដឹកនាំរបស់យើងយកចិត្តទុកដាក់ខ្ពស់បំផុតហើយដែលយើងតែងតែឮថារាជរដ្ឋាភិបាលមិនអនុញ្ញាតឲ្យមានការបាត់បង់ទឹកដីសូម្បី1មីលីម៉ែត្រមុនដំបូងឮពាក្យហ្នឹងមិនដឹងថាយ៉ាងម៉េចទេអាចដូចជានិយាយហ្នឹងបំភ្លឺប៉ុន្តែនៅពេលដែលបងប្អូនយើងទៅទស្សនកិច្ចនេះច្បាស់ចែពាក្យនេះគឺជាពាក្យពិតដែលរាជរដ្ឋាភិបាលបាននិយាយនិងបានធ្វើនេះជាចំណុចដែលគួរចាប់អារម្មណ៍ខ្លាំងណាស់ហើយមកដល់ចំណុចនេះខ្ញុំអាចនិយាយបានថាសម្ដេចធិបតីជាមេដឹកនាំដែលមានទស្សនវិស័យវែងឆ្ងាយហើយប្រកបពជាគួរឲ្យកោតស្ញប់ស្ញែងចំពោះបញ្ហានេះបាទនៅត្រង់ថាដើម្បីលុបបំបាត់ភាពមន្ទិលសង្ស័យទាំងឡាយអំពីបូរណភាពទឹកដីចេញពីសតិអារម្មណ៍របស់ប្រជាពលរដ្ឋខ្មែរក៏ដូចជាដកអាវុធចេញពីដៃរបស់ក្រុមប្រឆាំងជ្រុលនិយមដែលតែងតែលើកយកបញ្ហាទឹកដីដែលជារឿងរសើបមួយមកបំបែកបំបាក់ខ្មែរបង្កជម្លោះផ្ទៃក្នុងខ្មែរនិងខ្មែរដើម្បីគ្រាន់តែជាការកេងចំណេញនយោបាយសម្ដេចធិបតីលោកបានរកឃើញយុទ្ធសាស្ត្រដ៏មានប្រសិទ្ធភាពដើម្បីលុបបំបាត់បញ្ហានេះពីក្នុងសតិអារម្មណ៍របស់ប្រជាពលរដ្ឋខ្មែរតកូនចៅចំនួនក្រោយតទៅទៀតគឺការរៀបចំដំណើរកំសាន្តរបស់ប្រជាពលរដ្ឋនិងយុវជនរបស់យើងទៅកាន់តំបន់ក្បាត់ព្រំដែនបាទពីព្រោះសម្ដេចស្វែងយល់ថាគ្មានអីច្បាស់លាស់ជាងការឃើញផ្ទាល់ភ្នែកទេបាទទាំងអស់គ្នាចង់ចាំបានថាមុននឹងដាក់ចេញដំណើរទស្សនកិច្ចនេះសម្ដេចធិបតីខ្លួនលោកផ្ទាល់លោកបានធ្វើដំណើរដោយស្ងាត់ស្ងាត់ទៅកាន់តំបន់ព្រំដែនរួចហើយបាទដើម្បីមើលស្ថានភាពជាក់ស្ដែងមុននឹងដាក់ចេញហើយខ្ញុំបាទផ្ទាល់ក៏ដូចជារដ្ឋមន្ត្រីពីររូបទៀតដែលខ្ញុំលើកមិញក៏បានអមដំណើរសម្ដេចទៅឃើញបានរហូតដល់ពេលនេះយើងយល់ច្បាស់អំពីចក្ខុវិស័យទស្សនវិស័យវែងឆ្ងាយនិងភាពឆ្លៀសវៃរបស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីដែលរៀបចំដំណើរទស្សនកិច្ចនេះបាទគឺធ្វើម៉េចជាលទ្ធផលប្រជាពលរដ្ឋនិងយុវជនដែលបានចូលរួមនៅក្នុងដំណើរទស្សនកិច្ចនេះសម្ដែងការសប្បាយរីករាយយល់ច្បាស់អំពីបញ្ហាព្រំដែនហើយជឿជាក់ទាំងស្រុងទៅលើគោលនយោបាយការពារអធិបតេយ្យភាពជាតិបូរណភាពទឹកដីរបស់រាជរដ្ឋាភិបាលបាទជឿច្បាស់ដោយសារគាត់បានយល់ហើយបានឃើញនឹងភ្នែកចំណុចសំខាន់មួយទៀតដែលខ្ញុំចង់រំលឹកដែរគឺអំពីមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដែលជាគម្រិតផ្ដួចផ្ដើមនិងសម្រេចដោយសម្ដេចធិបតីនាយករដ្ឋមន្ត្រីដែរបាទសម្ដេចធិបតីលោកបានប្រកាសបង្កើតមូលនិធិនេះដោយយោងតាមនិន្នាការពុះកញ្ជ្រោលរបស់ប្រជាពលរដ្ឋយើងដែលចង់ចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលក្នុងការការពារអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដី
កន្លងទៅមានមនុស្សមួយចំនួននិយាយថាពួកគេស្នេហាជាតិណាស់ស្រឡាញ់ទឹកដីណាស់ប៉ុន្តែអត់ដែលបានធ្វើសកម្មភាពអីទេក្រៅតែពីការនិយាយញុះញង់បំបាច់បំបាក់ធ្វើឲ្យខ្មែរឆ្លោះគ្នារឿងទឹករឿងដីអញ្ចឹងហើយសម្ដេចទឹកដីលោកក៏ឃើញថាប្រជាពលរដ្ឋជាច្រើនទៀតអត់សូវនិយាយអីទេក៏ប៉ុន្តែគាត់ចង់ធ្វើសកម្មភាពជាក់ស្ដែងចូលរួមចំណែកជាមួយរដ្ឋាភិបាលដើម្បីការពារទឹកដីភាពជាតិបូរណភាពទឹកដីអញ្ចឹងលោកក៏បានបង្កើតមូលនិធិនេះឡើងហើយយើងឃើញហើយតាមរយៈមូលនិធិនេះប្រជាពលរដ្ឋខ្មែរច្រើនកុះកណាស់បានបរិច្ចាគទឹកដីច្រើនក្តីតាមការស្ម័គ្រចិត្តហើយសូមបញ្ជាក់ថាទឹកលុយដែលចូលរួមនេះមិនសំខាន់ប្រមាណទេសំខាន់គឺទឹកចិត្តបាទទឹកចិត្តស្រឡាញ់ជាតិស្រឡាញ់ទឹកដីនិងចង់ចូលរួមជាមួយរាជរដ្ឋាភិបាលដែលបង្កើតបានទៅជាចលនាមហាសាមគ្គីជាតិខ្មែរមួយយ៉ាងទូលំទូលាយក្នុងក្របខ័ណ្ឌទូទាំងប្រទេសដែលមានប្រជាពលរដ្ឋជិត1លាននាក់បានចូលបរិច្ចាគប៉ុន្តែសូមបញ្ជាក់ណាម្នាក់ដែលបានចូលរួមបរិច្ចាគនេះមិនមែនតំណាងខ្លួនឯងតែម្នាក់ទេតំណាងឲ្យក្រុមគ្រួសារគាត់ទាំងមូលហើយគ្រួសារម្នាក់មាន5នាក់4នាក់6នាក់យើងគុណទៅឃើញគឺថាសន្ធឹកសន្ធាប់ណាស់ចលនានេះបានថវិកាក៏មិនតិចដែរទេបាទជាងប្រមាណជា27លានដុល្លារសហរដ្ឋអាមេរិកហើយសូមបញ្ជាក់ជូនថាអីថវិកានេះដូចដែលខាងមូលនិធិបានប្រកាសជូនហើយតែខ្ញុំសូមបញ្ជាក់ឡើងវិញបាទគឺសម្រាប់កសាងផ្លូវនៅក្នុងខេត្ត2គឺរតនគិរីនិងមណ្ឌលគិរីផ្លូវកវ៉ាត់ព្រំដែនណាបាទហើយរាប់ទាំងផ្លូវតភ្ជាប់ផងខ្ញុំសូមគូបញ្ជាក់ដែរថាបន្ទាត់ព្រំដែនគោករបស់កម្ពុជាយើងបាទជាមួយនឹងប្រទេសជិតខាងមានប្រវែង2615គីឡូហើយកន្លងទៅក្រោមការដឹកនាំរបស់សម្ដេចតេជោអតីតនាយករដ្ឋមន្ត្រីលោកបានកសាងផ្លូវកវ៉ាត់ព្រំដែននឹងបាន48% ហើយខ្ញុំនិយាយលេខមូលនៅសល់52%ទៀតដែលកំពុងបន្តធ្វើដោយសម្ដេចធិបតីហ៊ុនម៉ាណែតឥឡូវនេះមូលនិធិនេះយើងអាចកសាងបន្ថែមបាន250គីឡូបានស្មើនឹង 18% នៃចំណែកដែលនៅសល់មិនទាន់បានកសាងអញ្ចឹងកាន់តែទៅទៀតហើយបាទទៅមុខហើយកវ៉ាត់ផ្លូវព្រំដែនរបស់យើងអាចចំនួននៅដែលនៅសល់កាន់តែតិចទៅតិចទៅនឹងធ្វើទៅដល់ចប់ជុំវិញប្រទេសបោះបង្គោលព្រំដែនហើយកសាងផ្លូវកវ៉ាត់ព្រំដែនកសាងប៉ុស្តិ៍វិរៈការពារព្រំដែនអភិវឌ្ឍតំបន់ព្រំដែនដើម្បីคลายជាព្រំដែនមួយដែលមានសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍដូចអ្វីដែលសម្ដេចតេជោលោកតែងបានធ្វើកន្លងមកសម្ដេចទឹកប្តីនៅតែបន្តការងារនេះយ៉ាងសកម្មដើម្បីឈានទៅសម្រេចគោលដៅហើយសូមបញ្ជាក់ជូនបងប្អូនម្ចាស់មូលនិធិឲ្យជ្រាបថាគោលការណ៍របស់សម្ដេចទឹកប្តីក្នុងការប្រើប្រាស់មូលនិធិនេះទី1ប្រើប្រាស់សម្រាប់កសាងកវ៉ាត់ផ្លូវក្នុងខេត្ត2ដូចខ្ញុំបញ្ជាក់ក្នុងខេត្តរតនគិរីនិងមណ្ឌលគិរីបាទគឺរាប់ទាំងផ្លូវកវ៉ាត់
រំដែនផ្លូវតភ្ជាប់ការបោះសម្អាតក្របមីនក្របមិនទាន់ផ្ទុះអីជាដើមទាំងអស់បាទទី2ប្រើប្រាស់ថវិកានេះដោយដំឡាភាពគណនេយ្យភាពសន្សំសំចៃការទទួលខុសត្រូវខ្ពស់និងកសាងផ្លូវមួយដែលប្រកបដោយបទដ្ឋានបច្ចេកទេសត្រឹមត្រូវមានគុណភាពមានសោភ័ណភាពទី3បើកចំហឲ្យបងប្អូនប្រជាពលរដ្ឋយើងទៅមើលជាពិសេសម្ចាស់មូលនិធិទាំងអស់បងប្អូនយើងអាចទៅមើលបានការឋានដែលសាងសង់ផ្លូវនោះបាទដើម្បីឲ្យដឹងទាំងអស់គ្នាថារាជរដ្ឋាភិបាលយកមូលនិធិនឹងទៅណាប្រើយ៉ាងម៉េចនេះគឺជាគោលការណ៍ច្បាស់លាស់មឹងម៉ាត់របស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីជាសរុបមកវិញខ្ញុំអាចនិយាយបានថាក្រោមការដឹកនាំរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាការងារធំនិងលេចធ្លោបំផុតមួយរយៈពេល3ខែចុងក្រោយគឺការកសាងជំនឿជឿជាក់របស់មហាជនទៅលើរាជរដ្ឋាភិបាលអំពីកិច្ចការពីអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដីសំខាន់ណាស់បាទសំខាន់ណាស់ពីព្រោះការធ្វើនេះតាមរយៈ2ដែលខ្ញុំបាននិយាយមិញខ្ញុំសរុបឡើងវិញទី1គឺបើកទូលាយឲ្យមានដំណើរទស្សនកិច្ចរបស់បងប្អូនប្រជាពលរដ្ឋយុវជនទៅកាន់តំបន់ខ្សែក្រវ៉ាត់ព្រំដែនទៅមើលបង្គោលព្រំដែនទៅមើលស្ថានភាពជាក់ស្ដែងនៅតំបន់ព្រំដែនរបស់យើងហើយនឹងទី2គឺតាមរយៈមូលនិធិដែលប្រមូលបានហ្នឹងកសាងបន្ថែមដើម្បីឲ្យខ្សែក្រវ៉ាត់ព្រំដែនរបស់យើងកាន់តែលូតលាស់ទៅមុខឈានទៅបញ្ចប់កសាងជុំវិញប្រទេសតែម្ដងហើយបញ្ហានេះសំខាន់ណាស់ដើម្បីបញ្ចប់ជំនួសផ្ទៃក្នុងរវាងខ្មែរនិងខ្មែរដែលចោតគ្នារាប់ចំនួនមកហើយឆ្លោះគ្នាឥតឈប់ឈររឿងបញ្ហាទឹកដីទុកឱកាសឲ្យកូនខ្មែរជំនាន់ក្រោយមានពេលវេលាគិតរឿងអភិវឌ្ឍប្រទេសបាទនេះចំណុចសំខាន់លេចធ្លោដែលខ្ញុំចង់ជម្រាបជូនបងប្អូនយើងឲ្យបានជ្រាបបាទទី5ខ្ញុំចង់លើកអំពីដំណោះស្រាយបញ្ហាដីធ្លីដែលជាសមិទ្ធផលដ៏ធំធេងមួយទៀតរបស់រាជរដ្ឋាភិបាលបងប្អូនយើងដឹងហើយវិវាទដីធ្លីជារឿងក្តៅកគុកឥឡូវនេះសពតែស្ងាត់ដោយសារអីដោយសារតែរាជរដ្ឋាភិបាលដែលមានក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ជាសេនាធិការបានដោះស្រាយវិវាទជាច្រើនរហូតស្ទើរតែអស់ទៅហើយធ្វើឲ្យស្ងាត់ដំណោះដីធ្លីណានេះជាសមិទ្ធផលមួយធំប៉ុន្តែជួនកាលយើងអត់សូវចាប់អារម្មណ៍ប៉ុន្តែជាសមិទ្ធផលមួយធំធេងហើយខ្ញុំសូមបញ្ជាក់ជូនណាក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានកំណត់ចុះបញ្ជីបង្ហើយបាទក្នុងគោលដៅកែសម្រួលភាពមិនច្បាស់លាស់នៃការនៃព្រំកាន់កាប់កាត់បន្ថយវិវាទដីធ្លីដើម្បីផ្ដល់សវត្ថភាពផ្លូវច្បាប់ផ្ដល់សន្តិភាពផ្លូវចិត្តក្នុងការកាន់កាប់អចលនទ្រព្យរបស់បងប្អូនប្រជាពលរដ្ឋ
ដើម្បីឈានទៅកសាងសង្គមកម្ពុជាមួយជាភូមិឋានខ្សែមខ្សាននេះជាគោលដៅរបស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដែលបច្ចុប្បន្នដឹកនាំដោយអៃដមឧបនាយករដ្ឋមន្ត្រីសាយសំអាងជារដ្ឋមន្ត្រីក្រសួងបាទលោកបន្តធ្វើកិច្ចការងារយ៉ាងសកម្មបន្តពីអៃដមឧបនាយករដ្ឋមន្ត្រីជាសភារាមកបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ថាកន្លងទៅនេះក្រសួងបានវោះដីចុះបញ្ជីបាន7,700,000ក្បាលដីបានចេញបាន7,000,000បានក្រសួងបានវោះវែងដីបន្ថែម3,000,000ក្បាលដីទៀតហើយនឹងចេញបាន590,000បានជូនប្រជាពលរដ្ឋហើយក្រសួងរំពឹងថាក្បាលដីដែលនៅសេសសល់1,500,000ទៀតនឹងត្រូវបញ្ចប់ការវោះវែងឆាប់ឆាប់នៅពេលខាងមុខនេះហើយការវោះវែងនេះអនុញ្ញាតឲ្យក្រសួងរៀបចំប្លង់ពំពតរដ្ឋបាលណានាមភូមិសាស្ត្រប្លង់ហេដ្ឋារចនាសម្ព័ន្ធទីធ្លាសាធារណៈប្លង់គោលប្រើប្រាស់ដីនិងពង្រីកកំណើនជីវភាពប្រជាពលរដ្ឋឲ្យកាន់តែប្រសើរបងប្អូនដឹងទេថាក្រសួងរៀបចំកំពុងតែដំណើរការវោហវែងចុះបញ្ជីចេញបានដីរដ្ឋដីសមូហភាពនៅក្នុងនោះក៏មានដីតំបន់បឹងទលេសាបខេត្តទាំង6ដីសម្បត្តិសេដ្ឋកិច្ចនិងដីកិរុភ័ណ្ឌរបស់វត្តផងដែរកំពុងតែរៀបចំនិយាយពីវិវាទដីធ្លីកន្លងទៅគឺវិវាទបានកើតឡើងចំនួន 15,690 ករណីតែក្រសួងបានសម្របសម្រួលដោះបាន 14,900 ជាងករណីអាចនិយាយថាដល់សល់តែ 1,000 តិចតួចករណីប៉ុណ្ណឹងស្ទើរតែអស់ដោះស្រាយវិវាទដីធ្លីតាមគ្រប់យន្តការដែលអាចធ្វើទៅបានតាមរយៈគណៈកម្មការសោយដីថ្នាក់ជាតិតាមរយៈអាជ្ញាធរជាតិដោះស្រាយវិវាទដីធ្លីតាមរយៈការប្រើប្រាស់មន្ត្រីរបស់ក្រសួងនិងមេធាវីស្ម័គ្រចិត្តតាមរយៈកិច្ចសហការជាមួយនឹងសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាតាមរយៈផ្សេងៗទៀតគ្រប់មធ្យោបាយដើម្បីដោះស្រាយវិវាទបញ្ហាដីធ្លីអញ្ចឹងតាមរយៈលទ្ធផលនេះការដោះស្រាយវិវាទនេះយើងអាចសន្និដ្ឋានបានថាភាពរសើបនិងភាពក្តៅគគុកនៃបញ្ហាដីធ្លីត្រូវបានកាត់បន្ថយយ៉ាងច្រើនហើយនឹងឈានទៅបិទបញ្ចប់កន្លងទៅក្រុមប្រឆាំងតែងតែលើកយកបញ្ហាដីធ្លីទៅធ្វើអាជីវកម្មនយោបាយអញ្ចឹងយើងកំពុងតែបិទបញ្ចប់ទាំងអស់ទាំងដោះស្រាយវោះដីជូនបងប្អូនប្រជាពលរដ្ឋយើងដើម្បីឲ្យលោកមានសវត្ថិភាពដូចខ្ញុំបញ្ជាក់ក្រសួងបានបញ្ជាក់ណាមិនមែនខ្ញុំទេក្រសួងបានបញ្ជាក់បាទផ្ដល់សវត្ថិភាពផ្លូវច្បាប់សន្តិភាពផ្លូវចិត្តដល់ប្រជាពលរដ្ឋក្នុងការកាន់កាប់អចលនទ្រព្យបាទអញ្ចឹងឥឡូវនេះក្រសួងបានបង្កើតមជ្ឈមណ្ឌលប្រជាជនដែលប្រមូលផ្ដុំទិន្នន័យគ្រប់ប្រភេទនិងដែលកំពុងខ្លាយជាធ្វើឲ្យសេវាសាធារណៈជិត500មុខ
ដំណើរការតាមប្រព័ន្ធអនឡាញដោយផ្ដល់សេវាគ្រប់ចិត្តដល់ប្រជាពលរដ្ឋគ្រប់រូបឲ្យទទួលបានសេវាងាយស្រួលរហ័សទាន់ចិត្តនិងដំណាលភាពឃើញនេះនេះជាសមិទ្ធផលធំធេងណាស់យ៉ាងណាក៏ដោយនិយាយពីបញ្ហាដីធ្លីនៅកម្ពុជាយើងមិនអាចមិនរំលឹកអំពីសាវតាបានទេដើម្បីយល់ថាហេតុអីបានជាបញ្ហាដីធ្លីរបស់កម្ពុជាកើតឡើងហើយរាជរដ្ឋាភិបាលជំនន់សម្ដេចដេជោលោកខិតខំយ៉ាងណាហើយឥឡូវនេះបន្តយ៉ាងម៉េចយើងទាំងអស់គ្នាបានដឹងណាក្នុងរបបប៉ុលពតប្រជាពលរដ្ឋខ្មែរគ្រប់រូបត្រូវបានគេដកហូតសិទ្ធិទាំងអស់ណាមិនថាតែសិទ្ធិកម្មសិទ្ធិដីធ្លីកម្មសិទ្ធិផ្ទះសម្បែងកម្មសិទ្ធិលើសត្វពាហនៈអីទេសូម្បីតែជីវិតរបស់យើងម្នាក់ម្នាក់ក៏ត្រូវបានអង្គការដកហូតគេចង់យកទៅសម្លាប់ពេលណាក៏បានម៉ោងណាក៏បានឃើញទេនេះជាមរតកប្រវត្តិសាស្ត្រអញ្ចឹងយើងចេញពីប៉ុលពតមកម្នាក់ម្នាក់អត់មានកម្មសិទ្ធិអីទាំងអស់បាទអ្នកដែលរស់នៅពីស្លាប់ចិត្តសោតភិកច្រើនជាស្ត្រីមេម៉ាយហើយនិងកុមារអញ្ចឹងកាលហ្នឹងយើងដឹងទាំងអស់គ្នាហើយត្រូវបង្កើតជាក្រុមសាមគ្គីបង្កបង្កើនផលដើម្បីជួយគ្នាបាទបានន័យថាបង្កបង្កើនផលរួមគ្នាចែកផលគ្នាជួយគ្នាទៅមិនឲ្យបានរស់ណាហើយខ្ញុំចាំបានប្រសាសន៍សម្ដេចតាជួហ៊ុនសែនដែលលោកបានបញ្ជាក់សម្ដេចនៅក្នុងដំណើរការកសាងជាតិកម្ពុជាចេញពីរបបខ្មែរក្រហមលោកបានដាក់ជីវិត3លើកជូនជាតិនិងប្រជាជនជាធ្នូមកវិញនៅអ្វីអ្វីដែលយើងបានសពថ្ងៃទី1យើងដឹងទាំងអស់គ្នាដាក់ជីវិតឬដើមទុនដើម្បីរំដោះខ្មែរឲ្យរួចពីសេចក្តីស្លាប់នៅថ្ងៃ7មករា1979ទី2សម្ដេចលោកប្រថុយប្រឋានជីវិតឬក៏ស្ថានភាពមួយដែលមិនអំណោយផលក្នុងការប្រកាសធ្វើកំណែទម្រង់ដីធ្លីហើយនឹងកំណែទម្រង់សេដ្ឋកិច្ចសម្ដេចលោកបានបញ្ជាក់ហើយខ្ញុំនៅចាំបាទហើយជាការពិតនៅចុងទសវត្ស80នៅក្នុងបរិបទដែលមិនអំណោយផលទេប៉ុន្តែសម្ដេចលោកជាថ្នាក់ដឹកនាំយល់ឃើញថាចាំបាច់ណាស់ដែលត្រូវធ្វើកំណែទម្រង់ដែលត្រូវផ្ដល់កម្មសិទ្ធិដីធ្លីជូនដល់ប្រជាពលរដ្ឋគ្រប់គ្នាទី3គឺសម្ដេចបានប្រថុយជីវិតម្ដងទៀតចូលទៅក្នុងតំបន់ខ្មែរក្រហមដើម្បីយកបដូរយកមកវិញនៅសន្តិភាពពេញលេញជូនប្រទេសជាតិនិងប្រជាជននៅចន្លោះ1996ដល់98ឃើញទេអញ្ចឹងសន្តិភាពដែលអនុញ្ញាតឲ្យកម្ពុជាមានឱកាសកសាងអភិវឌ្ឍប្រទេសបានដូចសពថ្ងៃសមិទ្ធផលធំធេងដែលមិនធ្លាប់មានពីមុនគឺបានមកដោយការបដូរផ្ដាច់ដាក់ជីវិតពីសំណាក់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីត្រង់ចំណុចនេះហើយដែលយើងចាត់ទុកសន្តិភាពនឹងមានតម្លៃខ្ពស់ណាស់សម្រាប់កម្ពុជាយើងហើយដែលថ្នាក់ដឹកនាំតាំងពីច
ំនាន់សម្ដេចតេជោឥឡូវសម្ដេចធិបតីយកចិត្តទុកដាក់ខ្ពស់បំផុតការពារឲ្យខាងតែបានមិនឲ្យបាត់បង់ទៅវិញទេបាទអញ្ចឹងយើងអាចនិយាយបានថាម៉េចអ្វីអ្វីដែលមានសពថ្ងៃនេះកើតចេញពីការលះបង់ធំធេងណាស់ពីទីបកសលដឹកនាំប៉ិនប្រសពណាស់វៀងវៃណាស់របស់ថ្នាក់ដឹកនាំរបស់យើងគឺសម្ដេចតេជោហ៊ុនសែននិងថ្នាក់ដឹកនាំអិសរាជជនគណៈបកប្រជាជនកម្ពុជាផ្សេងទៀតអញ្ចឹងនិយាយពីកំណែតម្រង់ដេតលីយើងអាចសាក់លបងគិតឡើងវិញថាតើស្ថានភាពអញ្ចឹងដែលចេញពីប៉ុលពតមកទម្រាំនឹងយើងឲ្យប្រជាពលរដ្ឋយើងមានកម្មសិទ្ធិអីសពថ្ងៃដេតលីផ្ទះសំបែងពិបាកណាស់បាទព្រោះប្រទេសយើងខុសគេខុសគេត្រង់គេមួយចំនួនទៅមួយចំនួនគេកសាងដើម្បីឲ្យអ្នកដឹកនាំចំនួនក្រោយបន្តប៉ុន្តែប្រទេសយើងសម័យសង្គ្រាមជាពិសេសសម័យប៉ុលពតបំផ្លាញខ្ទេចខ្ទីអត់មានសល់អីទេអញ្ចឹងទុកបន្សល់ទុកនៅមរតកមួយដ៏លំបាកលំបិនខ្លាំងណាស់សម្រាប់អ្នកដឹកនាំចំនួនក្រោយអញ្ចឹងខ្ញុំសូមបញ្ជាក់ឡើងវិញថាបញ្ហាដីធ្លីនេះរឿងធំធេងណាស់ហើយជាសមិទ្ធផលមួយធំដែលខ្ញុំចង់រំលឹកប្រាប់បងប្អូនប្រជាពលរដ្ឋជាចុងក្រោយគឺថាក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានដាក់គោលដៅដែលខ្ញុំរំលឹកឡើងវិញផ្ដល់សវត្ថភាពផ្លូវច្បាប់ដល់សន្តិភាពផ្លូវចិត្តពាក់ព័ន្ធនឹងការប្រើប្រាស់អចលនទ្រព្យដែលនេះជាសមិទ្ធផលធំធេងចាត់ទុកថាជាសមិទ្ធផលធំមួយណាស់របស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតដែលមានក្រសួងរៀបចំដែនដីនគររូបនីយកម្មសំណង់ជាសេនាធិការចឹងបទបង្ហាញរបស់ខ្ញុំមានប៉ុណ្ណឹង